នេះឈ្មោះដែលមាន wifi នេះលោតសញ្ញាពេញហ្នឹងហើយបើមិនបងប្អូននៅចិត្តបងប្អូនមាន wifi មានកម្មវិធីអីសំទោសបងមាន wifi គេនៅចិត្តហ្នឹងវាមានសេវារៀងខ្លាំងវាលោតបើមានច្រើនលោតក្រោមនឹងតរហូតបាទជំរាបសួរបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបយក wifi របស់គេលេងដោយមិនបាច់ចាំបាច់ប្រើ password បងប្អូនវាងាយហើយយើងមានកម្មវិធីនឹងមួយឧទាហរណ៍ថាយើងទៅតំបន់សាធារណៈណាដែលយើងទូរស័ព្ទយើងអស់លុយយើងអាចយក wifi គេយកមកប្រើបានដោយមិនបាច់ប្រើ password បាទអញ្ចឹងបងប្អូនចូលមកកាន់នេះ Play Store បាទ iPhone ហើយនឹងAndroid ដូចគ្នាទេបងប្អូន iPhone ចូលទៅក្នុងនេះមក Apple ID App Store បងប្អូនជំទោសបាទបងប្អូនវាយពាក្យថា wifi master បងប្អូន master key បាទនេះបងប្អូនយកខាងក្រោមនេះស្រួលជាងគេវាស្រួលក្នុងថា connect ជាងគេបាទចុច install វាមកបាទបងប្អូនក្នុងចាំបន្តិចអានេះវាល្អក្នុងករណីយើងពេលថាទូរស័ព្ទយើងអស់លុយយើងទៅណាទៅណីអញ្ចឹងនៅជុំវិញយើងមាន wifi អញ្ចឹងទៅច្រើនទៅយើងអាចប្រើវាបានដោយមិនបាច់ប្រើ password ជំនួសថាអត់បាច់បញ្ចូលកាតទេបងប្អូនក្នុងលក្ខខណ្ឌចាំបាច់ណាមួយដែលយើងត្រូវប្រើវាហើយយើងអត់មានលុយបាទអញ្ចឹងចុច open បាទរងចាំឲ្យវាដើរបងប្អូនបាទនេះចុចយកខាងលើបំផុតនេះបងប្អូនបាទ user location app ហ្នឹងបងប្អូនកុំចុចតាម VA នេះបងប្អូនអញ្ចឹងនេះ wifi របស់ខ្ញុំនៅតំបន់ខ្ញុំនេះអត់មាន wifi ទេបងប្អូននៅតំបន់ខ្ញុំមានតែ wifi តែមួយគត់របស់ខ្ញុំអញ្ចឹងចង់ដឹងថាភ្ជាប់បានខ្ញុំសូមផ្ដាច់ wifi ខ្ញុំសិនបាទខ្ញុំចូលផ្ដាច់ wifi ខ្ញុំសិនមកបាទខ្ញុំបើក wifi សិនបន្ទាប់មកខ្ញុំ forget password សុំទោសបងប្អូនជាប់បាត់ហើយខ្ញុំផ្ដាច់ wifi ខ្ញុំសិនមកបាទនេះខ្ញុំ forget network ខ្ញុំចុច OK បាទអញ្ចឹងដាច់បាត់ហើយណាបងប្អូនអត់មានទេអត់មាន wifi ទេបើសិនជាខ្ញុំចង់ចូលឃើញទេខ្ញុំត្រូវការ password បាទនេះ wifi របស់ខ្ញុំចុចចូលត្រូវការ password វាយចូលប៉ុន្តែសម្រាប់កម្មវិធីមិញហ្នឹងបាទនេះអត់ចាំបាច់ប្រើការ password ទេនេះឈ្មោះដែលមាន wifi នេះលោតសញ្ញាពេញហ្នឹងហើយបើមិនបងប្អូននៅចិត្តបងប្អូនមាន wifi មាន wifi គេនៅចិត្តហ្នឹងវាមានសេវារៀងខ្លាំងវាលោតបើមានច្រើនលោតក្រោមនឹងតរហូតអញ្ចឹងចុច connect វាមកនេះបាទចុច OK បាទវាឲ្យតម្រូវយើងបើកនេះសិនបាទនេះឲ្យបើក data internet បាទបើកតាមវាមកអូខេចុចអូខេម្ដងទៀតតបមកឲ្យពងដើរបងប្អូនឲ្យវាដើរឲ្យគ្រប់ 100% វានឹងជោគជ័យហើយបងប្អូនបាទបើបងប្អូនពេញចិត្តវីដេអូនេះជួយចុច like ហើយនិង subscribe ផងជួបគ្នាវីដេអូក្រោយជម្រាបលាបងប្អូន I don't ever slow up, no I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up. I don't ever slow up, no I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. I don't ever slow up, no I don't take shit. I got no love for the fakeness. If you wanna play tough and wanna hate this, I'll always show up and make a statement. Everything I do so instinctive and so passionate. Every word I move so descriptive like an adjective. I got a vendetta against people who patented being negative when you should be getting after it.
I got facts over tracks, this and that. Spitting slow, spitting fast. I could roast, I could gas. Think I'm okay at last, but I don't know if that can erase all the past and the pettiness.